សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីបុរសម្នាក់ចាញ់មកតបភ្លាមក្រោយគេផ្ទុះថាជាគូស្នេហ៍សុខស្រីនាងបុរសដែលត្រូវបានអ្នកនាងសុខស្រីនាងថើបយ៉ាងចិត្តស្និទ្ធនោះបានចាញ់មកបញ្ជាក់ថារូបគេនិងអ្នកនាងសុខស្រីនាងមិនមែនដូចអ្វីដែលមហាជនគិតនោះទេដោយសារលោកបានសរសេររៀបរាប់ថាអរគុណណាស់បងចំពោះការចាប់អារម្មណ៍ខ្លាំងមកលើSN Family ពួកខ្ញុំគ្មានអ្វីនិយាយក្រៅពីពាក្យអរគុណនោះទេការស្រឡាញ់របស់ពួកយើងប្រៀបដូចជាគ្រួសារតែមួយដែលស្និទ្ធស្នាលធ្វើឲ្យបងមានការយល់ច្រឡំរហូតដល់ថ្នាក់នេះសម្រាប់ខ្ញុំមិត្តមួយចំនួនបានដឹងហើយថាខ្ញុំនិងបងនាងគឺជាអ្វីនឹងគ្នាពួកយើងគឺជាគ្រួសារហ្វេនជាមួយគ្នាដែលមានឈ្មោះថាSSN Family ប៉ុន្តែមួយចំនួនទៀតយល់ច្រឡំអញ្ចឹងអាចស្វែងយល់ឲ្យច្បាស់បានណាក្នុងเพจសុកស្រីនាង Family ចាក្រោយពីមានរូបភាពបង្ហោះនៅក្នុងថ្ងៃខួបកំណើតរបស់អ្នកនាងសុកស្រីនាងគឺមានរូបស្និទ្ធស្នាលជាមួយនឹងបុរសម្នាក់នេះចាធ្វើឲ្យមានមហាជនជាច្រើនបានគិតថាគាត់គឺជាគូស្នេហ៍របស់សុកស្រីនាងតែពេលនេះគាត់បានចេញមុខបញ្ជាក់ថាគឺពួកគាត់គឺជាមិត្តភក្តិចាដែលគេហៅថាគ្រួសារហ្វេនជាមួយគ្នាវាមិនមែនដូចអ្វីដែលបងប្អូនទាំងអស់គ្នាគិតនោះទេចាគឺគាត់បានបញ្ជាក់បែបនេះតើបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរចាបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាសូមជម្រាបលា